ចិននឹងត្រួតត្រាលើបច្ចេកវិទ្យារបស់ពិភពលោកនៅថ្ងៃអនាគតរាជធានីដូហាបច្ចុប្បន្នពិភពលោកកំពុងតែប្រកួតប្រជែងយ៉ាងខ្លាំងលើវិស័យបច្ចេកវិទ្យាដែលធ្វើឲ្យមហាអំណាចលោកខាងលិចមានការព្រួយបារម្ភទៅលើប្រទេសចិនខណៈលោកសហប្រធានកិច្ចប្រជុំកំពូលបច្ចេកវិទ្យាបានអះអាងអំពីបច្ចុប្បន្នលោកនឹងបាត់បង់នឹងការនាំមុខគេលើវិស័យបច្ចេកវិទ្យាហើយចិននឹងធ្វើឧត្តមភាពនៅលើវិស័យនេះវិញម្ដងសារព័ត៌មានអាល់ចាសេរ៉ាបានចេញផ្សាយការពិព្រឹកថ្ងៃអង្គារទី5ខែកញ្ញាថាបើតាមលោកផេឌីគូស្គ្រីវនាយកប្រតិបត្តិនៃកិច្ចប្រជុំគណៈតំពោសន្និសីទបច្ចេកវិទ្យាប្រចាំឆ្នាំបានឲ្យដឹងថាចិននឹងត្រួតត្រាលើបច្ចេកវិទ្យារបស់ពិភពលោកនៅក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ខាងមុខនេះការលើកឡើងបែបនេះស្របពេលកិច្ចប្រជុំកំពូលបច្ចេកវិទ្យានឹងធ្វើឡើងនៅក្នុងប្រទេសកាតានៅឆ្នាំ2024ខ្លាញ់ទៅកាន់កម្មវិធី Al Jazeera Show on the Record លោកគូស្គ្រីវបានបញ្ជាក់ថាបច្ចុប្បន្នលោកនឹងបាត់បង់ឋានៈជាអ្នកនាំមុខគេលើវិស័យបច្ចេកវិទ្យានឹងរបកកំហើញក្រោយការគ្រប់គ្រងទូនេតិនេះអស់រយៈពេលប្រហែលកន្លះសតវត្សកន្លងមកលោកផេឌីកូស្គ្រីវបានបន្ថែមថាអស់រយៈពេល50ឆ្នាំកន្លងមកនេះភាពជឿនលឿននៃបច្ចេកវិទ្យាត្រូវបានជំរុញដោយសហរដ្ឋអាមេរិកប៉ុន្តែក្នុងរយៈពេលមួយទសវត្សកន្លងមកនេះមានការបែកបាក់គ្នាយ៉ាងឆាប់រហ័សលើសមត្ថភាពបច្ចេកវិទ្យាទៅកាន់ផ្នែកផ្សេងទៀតនៃពិភពលោកនៅក្នុងរយៈពេលទសវត្សខាងមុខនេះប្រទេសចិននឹងគ្របដណ្ដប់លើវិស័យបច្ចេកវិទ្យាព្រោះចិនបានផ្ដោតយ៉ាងយកចិត្តទុកដាក់លើភាពជាដៃគូដ៏សំខាន់រវាងវិស័យសាធារណៈនិងឯកជនជាមួយនឹងលទ្ធផលដ៏គួរឲ្យភ្ញាក់ផ្អើលលោកគូស្គ្រីវបានរិះគន់ដល់សហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងៗទៀតនៅអឺរ៉ុបដែលនិយាយថាបណ្ដាប្រទេសទាំងនេះធ្វើឲ្យមានការលំបាកខណៈក្រុមហ៊ុនមកពីកន្លែងផ្សេងទៀតរបស់ពិភពលោកប្រកួតប្រជែងគ្នាប្រមុខរដ្ឋាភិបាលកម្ពុជានិងសង្ហបុរីពិភាក្សាលើគម្រោងនៃការសាងសង់ខ្សែបញ្ជូនថាមពលក្រំបាសមុទ្រពីប្រទេសឡាវឆ្ពោះទៅប្រទេសសង្ហបុរីរដ្ឋធានីសាកាតាក្នុងជំនួបរវាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងអេដាមលីស៊ីនឡុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្ហបុរីប្រមុខរដ្ឋាភិបាលទាំងពីរបានពិភាក្សាលើលទ្ធភាពក្នុងការនាំអង្គរនិងផលិតផលកសិកម្មដទៃទៀតពីកម្ពុជាចូលមកកាន់ទីផ្សារសង្ហបុរីនិងគម្រោងនៃការសាងសង់ខ្សែបញ្ជូនថាមពលក្រំបាត់សមុទ្រពីប្រទេសឡាវឆ្ពោះទៅកាន់ប្រទេសសង្ហបុរីនៅថ្ងៃអង្គារទី5ខែកញ្ញាឆ្នាំ2023វេលាម៉ោង 17:00 នាទីល្ងាចនៅរដ្ឋធានីហ្សាកាតានៃសាធារណរដ្ឋឥណ្ឌូនេស៊ីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានជួបសម្ដែងការគួសមជាមួយអេដាមលីសិនឡុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្ហបុរីជាកិច្ចចាប់ផ្ដើមអេដាមលីសិនឡុងបានសម្ដែងការអបអរសាទរយ៉ាងកក់ក្តៅចំពោះសម្ដេចមហាបវរធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងបានរំលឹកប្រកបដោយមនោសញ្ចេតនាអំពីពេលចុងក្រោយដែលអាយ៉ាដាមបានជួបសម្ដេចមហាបវរធិបតីកាលពីឆ្នាំ2018ជាកិច្ចឆ្លើយតបសម្ដេចមហាបវរធិបតីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការអបអរសាទរនេះក៏ដូចជាការដែលសង្ហបុរីជាប្រទេសទី1ដែលបានផ្ញើលិខិតអបអរសាទរជូនចំពោះសម្ដេចមហាបវរធិបតីជាមួយគ្នានេះដែរសម្ដេចមហាបវរធិបតីបានបង្ហាញនូវសេចក្តីរីករាយចំពោះទំនាក់ទំនងដ៏យូរអង្វែងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសទាំងពីរជាពិសេសវិស័យការពាជាតិនិងវិស័យអប់រំដែលសង្ហបុរីតែងតែបានផ្ដល់នូវជំនួយបច្ចេកទេសក៏ដូចជាការពង្រឹងបណ្ដោះបណ្ដាលដល់កម្ពុជាជាកិច្ចបន្តថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាគ្នាទៅលើការបន្តពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់និងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យដែលមានសក្តានុពលដូចជាពាណិជ្ជកម្មវិនិយោគទេសចរណ៍អប់រំសន្តិសុខធម្មពលសុខាភិបាលឌីជីថលកសិកម្មនិងការពាជាតិប្រមុខរដ្ឋាភិបាលទាំងពីរក៏បានពិភាក្សាលើលទ្ធភាពក្នុងការនាំអង្គរនិងផលិតផលកសិកម្មដទៃទៀតពីកម្ពុជាចូលមកកាន់ទីផ្សារសង្ហបុរីក៏ដូចជាគម្រោងនៃការសាងសង់ខ្សែបញ្ជូនធម្មពលក្រំបាត់សមុទ្រពីប្រទេសឡាវឆ្ពោះទៅប្រទេសសង្ហបុរីផងដែរសម្ដេចមហាបវរធិបតីបានសម្ដែងនូវបំណងរបស់កម្ពុជាក្នុងការរៀនសូត្រពីបទពិសោធន៍របស់សង្ហបុរីពាក់ព័ន្ធទៅនឹងវិស័យការពាជាតិជាពិសេសពាក់ព័ន្ធទៅនឹងការអនុវត្តកាតព្វកិច្ចយោធារបស់ប្រជាពលរដ្ឋអាយ៉ាដាមលីសិនឡុងបានឯកភាពក្នុងការពិនិត្យលើលទ្ធភាពនៃការបន្តផ្ដល់ការគ្រប់គ្រងបច្ចេកទេសនិងការបណ្ដុះបណ្ដាលដល់កម្ពុជាទាំងក្នុងវិស័យស៊ីវិលនិងយោធាហើយអាយ៉ាដាមក៏បានអញ្ជើញសម្ដេចមហាបវរធិបតីមកធ្វើទស្សនកិច្ចនៅសង្ហបុរីក្នុងពេលឆាប់ៗខាងមុខនេះ
Ukraine បង្កើនការផលិតយន្តហោះវាប្រហារប្រឆាំងនឹងរុស្ស៊ីរដ្ឋធានីគៀវនៅក្នុងសង្គ្រាមវាប្រហារគ្នាទៅវិញទៅមកដល់សាហាវរវាងរដ្ឋាភិបាលក្រុងគៀវនិងក្រុងមូស្គូនៅអ៊ុក្រែនកំពុងតែបង្កើននូវការផលិតដ្រូនយកទៅប្រើប្រាស់វាប្រហារលោកដៅនេនីរបស់កងកម្លាំងទាហានរបស់រុស្ស៊ីទាំងនៅលើសមរភូមិរបស់ខ្លួននិងនៅលើទឹកដីរបស់បច្ចាមិត្តសារព័ត៌មានអាល់ចាហ្សារ៉ាបានចេញផ្សាយការពិគ្រោះថ្ងៃច័ន្ទទី4ខែកញ្ញាថារដ
đời sức chỉ trụ. Cần ở Ukraine, với bà hạ đầu dân hóa khám mê mà nụ bác chỉ nhược nhuộm nơi lấy tất đầy rồi bỏ rủi xì. Lúc Alexei Resnikov, rốt mần trái gửi xung cáp bị chuyện ở Ukraine, bàn pháp đã tìm hình nghĩa xa bỏ rồi miễn, cổ rộng rộng đời rốt ở Ukraine thả. Nhưng cần thả, nơi rồi đời sức chỉ trụ này, những miễn cả ở rít đã đá kháng cả phần lực drone chỉ tràn ở rùm miễn, drone xâm lập hóa lửa cá, nâng túc drone chỉ đàm, hay viên nâng bần to can lăng chỉ lùm đàm. Lúc rốt mần trái ba mần thêm thả, được chứ nế, dương សម្រាប់សម្រួលដល់ដំណើរការនេះខ្ញុំជឿថាយើងក៏នឹងជោគជ័យនៅក្នុងរឿងនោះដែរហើយផ្ដល់ឱកាសឲ្យយើងដើម្បីជំរុញការផលិតដ្រូនជាពិសេសសម្រាប់ក្រុមហ៊ុនផលិតដ្រូននឹងចាប់ផ្ដើមផលិតបន្ថែមទៀត